បងវិញណាបងបងមកត្រូវផ្លាក់ដែរខ្លួនបាទសួស្តីប្រិយមិត្តជាទីស្រីកណ្ដាលពេលនេះមានករណីបាត់ដាចូលមួយរវាងម៉ូតូនិងម៉ូតូបណ្ដាលឲ្យរងរបួសបាទនៅកន្លែងការហេតុពេលបាត់ម៉ូតូនេះគឺម៉ូតូម៉ាកពីស្រីបាទពីមុនម៉ូតូម៉ាទីសងម៉ាពីស្រីនេះគឺពាក់ឡើងលេងបាទប្រហែល3ដើមបាទបណ្ដាលឲ្យត្រីត្រីអ្នកមកសន្លប់ទៅស្ឹងបាទនៅកន្លែងការហេតុពេលបាត់ជឿបាទម៉ូតូក៏ខ្លាចដែរបាទបាទពេលបាត់សូមមកជួយឡានរត់ទៅជាមួយបានឃើញលឺឯងសូមឲ្យមកជួយសង្គ្រោះបាទបាទគាត់ត្រឡប់ទៅសឹងនៅកន្លែងកាត់ពេលបាទបាទបើសិនជាលឺបាទសូមឲ្យមកជួយបាទជួយជួយសង្គ្រោះគាត់ហ្នឹងពេលបាត់ជួយសេបន្តបាទដើម្បីឲ្យជួយរត់ជនជាមួយហ្នឹងមកជួយសង្គ្រោះគាត់ហ្នឹងហ្នឹងអាណិតគាត់មែនទេនេះពេលបាត់ត្រឡប់ទៅសឹងនៅកន្លែងកាត់ហើយពេលបាត់រវាងម៉ូតូនិងម៉ូតូបាទអីគាត់ដឹងខ្លួនទេគាត់ដឹងខ្លួនទេដឹងទេមើលចលនាគាត់តិចមើលបាទពេលបាត់ជួយសេបន្តទេបាទបាទបាទរត់ជនសពុយបើសិនជាលឺម៉ូតូទៅបាទនោះតោនោះតោបាទពេលបាត់ជួយសេបន្តបាទរត់ជនសពុយជួយបយកគាត់ផងបាទឥឡូវគាត់ស្ដាប់ទុំដែរបាទនៅនឹងផ្លូវម៉ៅស្ទុកបាទស្ថិតនៅក្នុងខណ្ឌចំការមូនបាទរាជធានីដូចពេញបាទឥឡូវគាត់ស្ដាប់ទុំដែរនៅកន្លែងកាត់ហាត់រវាងម៉ូតូនិងម៉ូតូពេលបាត់ដូនតិចបាទបាទរត់ជនសពុយបានលឺខ្ញុំឡាយសូមមកជួយសង្គ្រោះគាត់ផងបាទបាទបាទគាត់ស្លាប់លោកស្ដឹងហើយបាទប្រិមិត្តបាទឃើញហើយបាទហើយសូមផ្ដាំផ្ញើដល់ប្រជាពលរដ្ឋពេលដែលបើកបោសូមបាទចូលរួមបាទគោរពបាត់ចរាចរណ៍ទាំងអស់គ្នាហើយបាទពិសាស្រាសូមកំបាំងបោប្រិមិត្តបាទបាទគ្រូបាទឃើញហើយបាទឥឡូវនេះត្រូវបានគ្រូថ្នាក់ចរាចរណ៍ដល់ត្រីអ្នករងរបួសធ្ងន់មែនទែនបាទឥឡូវស្ដាប់លោកស្ដឹងហើយមិនទាន់មានរថយន្តសម្មួយមកទេប្រិមិត្តជួយសេបន្តទេបាទដើម្បីឲ្យរថយន្តសម្មួយនឹងឃើញជួយមកជួយគ្រូគាត់ផងបាទបាទទីតាំងស្ថិតនៅតាមផ្លូវម៉ៃសតុងបាទស្ថិតនៅក្នុងសង្កាត់បាទទួលកំណត់ទឹកដាក់ខណ្ឌសកាមូនបាទរាជធានីភ្នំពេញពេលមិនបាទប្រាប់ឡានព្រៃមកម៉ៅសុងខ្លាំងទៅលើហ្នឹងហើយជួគគេហ្មងឯងលើ183ម៉ៅសុងបាទប្រិមិត្តបើលឺរថធ្វើខ្ញុំឃើញឡាយរថយន្តសម្មួយជួយមកសង្គ្រោះគាត់ផងបាទគាត់នៅតាមបណ្ដោយផ្លូវម៉ៅស៊ីតុងបាទរថយន្តសម្មួយបាទស្រោតិចបាទបាទរថយន្តសម្មួយស្រោតិចជួយសេបន្តបាទអ្នកគាត់គាត់សន្លប់ទុកចឹងឯងប្រិមិត្តឃើញបាទហៅបងគាត់ជិះម្នាក់ឯងទៅចាគាត់ជិះម្នាក់ឯងបាទរត់ជិះសម្ួយស្រោតមកតិចបាទជួយសង្គ្រោះគាត់ផងបាទឥឡូវគាត់ត្រឡប់ទៅដឹងនៅកន្លែងការហេតុបាទតាមបណ្ដោយផ្លូវម៉ៃស៊ីតុងបាទបាទករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូម៉ាក់ PSX បាទជាមួយនឹងម៉ូតូម៉ាក់ Dream សង់បាទបណ្ដាលឲ្យស្ត្រីម្នាក់បាទរងរបួសធ្ងន់បាទត្រឡប់ទៅដឹងនៅកន្លែងការហេតុប្រិមិត្តបាទបាទទីតាំងស្ថិតតាមបណ្ដោយផ្លូវម៉ៅស៊ីតុងបាទស្ថិតនៅក្នុងសង្កាត់ទំនប់ទឹកបាទខណ្ឌបឹងកេកងបាទរាជធានីភ្នំពេញបាទនឹងកាត់អីសង្កាត់ទំនប់ទឹកបឹងកងកងហ្នឹងអាហ្នឹងស្វាយត្រៃទៅព្រៃហ្នឹងអរេបឹងកងទប់ទឹកហ៎បាទបាទទឹកបាញ់បាទឥឡូវអានេះគឺបឹងកងហ៎ទប់ទឹកបាទបាទបាទរថយន្តសម្មួយស្រោតមកជួយសង្គ្រោះគាត់ផងបាទនៅតាមបណ្ដោយផ្លូវម៉ៅស៊ីតុងបាទស្ថិតនៅក្នុងសង្កាត់ទំនប់ទឹកបាទខណ្ឌបឹងកេងកងបាទរាជធានីភ្នំពេញជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូនិងម៉ូតូបណ្ដាលឲ្យគាត់ស្ត្រីម្នាក់រងរបួសបាទពេលមិនដល់គាត់ត្រឡប់អេគេຕົកណៃគាត់បាញ់ឆ្នាំឯងគាត់ຕົកកុំអោ
គេមិនបាច់ណាំបាច់អីមកអូខុសទីតាំងក្រាចោមកគេស្ដីយកទៀតឡើយទុកណាចាំក្រាចោគេមកគេបាញ់គេវាយតែចិត្តគេរកកន្លែងហេតុខាឃើញឡើយបាទប្រដនសមុយបើសិនជាលឺជួយសង្គ្រោះគាត់ហោះបាទនៅតាមបណ្ដោយផ្លូវម៉ៅស៊ីតុងបាទស្ថិតនៅតាមបណ្ដោយផ្លូវម៉ៅស៊ីតុងស្ថិតនៅក្នុងសង្កាត់ទំនុកទឹកបាទខណ្ឌបឹងកេងកងបាទជួយសេបន្តប្រិមិត្តជួយសេបន្តបាទឥឡូវឲ្យរថយន្តសមុយជួយមកជួយសង្គ្រោះគាត់ផងបាទមកហើយនាំបែបស្ទះផ្លូវហ៎ស្ទះដល់ទៅចឹងមួយស្ទះបាទប្រិមិត្តជួយសង្គ្រោះគាត់ផងឥឡូវគាត់សន្លប់ទៅទឹកហើយប្រិមិត្តបាទជាករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងម៉ូតូនិងម៉ូតូបាទសូមផ្ដាំផ្ញើដល់ប្រជាពលរដ្ឋបាទសូមបើបើកបងនោះសូមបាទចូលរួមបាទគោរពក្បាច់ចរាចរណ៍ទាំងអស់គ្នាហើយបើកពីសាស្រាសូមគោរពបើកបងបាទបងក៏ជិះម្នាក់ឯងដែរចា៎បាទបងជួយសេបន្តបាទជួយសេបន្តដើម្បីឲ្យរថយន្តសមុយបាទជួយសង្គ្រោះគាត់ផងបាទគាត់ស្លាប់ទុកដឹងនៅតាមបណ្ដោយផ្លូវម៉ៅស៊ីតុងបាទស្ថិតនៅក្នុងសង្កាត់ទំនប់ទឹកបាទខណ្ឌបឹងកេងកងជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូនិងម៉ូតូបាទបណ្ដាលឲ្យស្ត្រីម្នាក់បាទរងរបួសត្រឡប់សុខស្ដឹងបាទអូប្រិមិត្តឥឡូវមករត់ជាមួយមកហើយនោះបាទមកហើយបាទរត់ជាមួយមកហើយបាទបាទប្រិមិត្តបាទឃើញបាទនេះបាទរត់ជាមួយជួយសង្គ្រោះជួយហើយបាទមកហើយបាទនេះរត់ជាមួយមកប្រិមិត្តបាទជួយហើយបាទបាទប្រិមិត្តឥឡូវរត់យន្តសមុយបានមកដល់កន្លែងការហើយប្រិមិត្តបាទបាទគាត់ជិះម៉ូតូមកបាទហើយម៉ូតូគាត់ CX ហ្នឹងបងCX ហ្នឹងគាត់ហ្នឹងអូប្រិមិត្តជិះម៉ូតូរបស់គាត់បាទម៉ូតូរបស់គាត់ហ្នឹងគឺមីម៉ាក BCX ម៉ាក PCX បាទគឺពាក់ផ្លាតលេខបាទភ្នំពេញបាទ1 SX បាទ9 3ដើមបាទស្ត្រីម្នាក់នៅរោងរបួសស្លាប់ទៅដល់ហ្នឹងគឺជិះម៉ូតូម៉ាក់បាទ PCX បាទបាទជួយសេបន្តហ្នឹងបាទដល់សាច់ញាតិគាត់ដឹងហ៎បងប្អូនគាត់មកដល់ហើយសាច់ញាតិគាត់ដឹងអូចឹងគាត់អត់មានបងប្អូនអត់មានទេបាទប្រិមិត្តជួយសេបន្តដើម្បីឲ្យជួយសាច់ញាតិគាត់ដឹងផងបាទគាត់ឥឡូវរងរបួសបាទស្លាប់គ្រប់ស្ដឹងបាទនៅតាមបណ្ដោយផ្លូវម៉ៅស៊ីតុងបាទស្ថិតនៅក្នុងសង្កាត់បឹងកេងកងបាទបឹងកេងកងបាត់ខណ្ឌបឹងកេងកងបាទសង្កាត់ទទួលទឹកបាត់ខណ្ឌបឹងកេងកងបាទរាជធានីភ្នំពេញបាទប្រិមិត្តបាទជួយសេបន្តដើម្បីឲ្យសាច់ញាតិគាត់ឃើញផងបាទបាទសូមប្រាំផ្ញើដល់ប្រជាពលរដ្ឋបាទពេលល្បាតបងសូមចូលរួមបាទគោរពបាត់ចរាចរណ៍ទាំងអស់គ្នាពេលមិនបាទជាខៃរណៈពេលនេះរថយន្តសមុយក៏បានមកដល់កន្លែងការដែរដើម្បីដឹកគាត់យកទៅសង្កាត់សង្គ្រោះទៅកម្មវិធីពេទ្យពេលក៏បាទបាទជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូម៉ាក PX ជាមួយនឹងម៉ូតូម៉ាក Dreamsong បណ្ដាលឲ្យស្ត្រីម្នាក់គាត់ជិះម៉ូតូម៉ាក CX ហ្នឹងគឺបណ្ដាលឲ្យរងរបួសបាទស្លាប់ទៅដឹងនៅកន្លែងកើតហេតុបាទទីតាំងស្ថិតនៅក្នុងសង្កាត់ទំនប់ទឹកបាក់ខណ្ឌបឹងកេងកងបាទរាជធានីភ្នំពេញតែមិនបាទបាទគណៈពេលនេះរថយន្តសត្រូវបន្ទាន់ក៏បានមកដល់កន្លែងកើតហេតុដើម្បីដឹកគាត់យកទៅសត្រូវទៅកម្មវិធីពេទ្យតែមិនបាទបាទ
ទីតាំងថាទៅតាមបណ្ដោយផ្លូវទំនប់ទឹកបាក់ខណ្ឌធ្វើបាក់ខណ្ឌបងគាត់ធ្វើកាយដែរបងគាត់ធ្វើកាយដែរមកកបគាត់ធ្វើគេគាត់ធ្វើដែរតែលេតោយកតែលេតោតែលោតែលេតោតោបាទប្រហែលជាករណីរវាងម៉ូតូមកឌីមសង់មកឌីមសង់មួយណាដែរបងអូសង់មួយនោះបាទប្រហែលជាម៉ូតូមកឌីមសង់នេះប្រហែលបាទមកឌីមសង់នេះជាមួយម៉ាក PCX នោះបាទប្រហែលបាទបាទមកឌីមពេញមួយ FX មកឌីមសង់គឺពាក់ផ្លាក់លេខអូ9បីដើមទៀតបាទ9បីដើមនេះគ្នាមិនប្រហែលបាទអឺមួយនេះ9បីដើមបាទ9បីដើមដែរប្រហែលបាទ9បីដើមមកកណ្ដាលមួយតេបាទ99 92បាទ9មកឲ្យឌីមសង់ហើយមួយនេះ PCX ដែរបាទ PCX បាទ PCX នេះគឺមួយ S បាទ X បាទ9 3ដើមនេះដូចគ្នាបាទ PCX នេះបាទ9 3ដើមដូចគ្នាបាទគាត់ឲ្យមួយកដាលមួយភ្នំពេញបាទបាទបាទ9 3ដើមដូចគ្នាបាទគាត់ឲ្យមួយកដាលមួយភ្នំពេញព្រមឃើញហ្នឹងបាទជុំវិញអាកានេះខ្លាចច្រាចបងនេះមិនទេថាតើជនបាទនេះព្រៃក៏ទៅបាក់ហើយដាក់ចូលទៅហូបចាក់ដល់អង្គអត់បងស្រីនោះក៏ធ្វើការគេការនៅអត់វិញហ៎តែគេខាងអត់តាមបាយតាមកន្លែងអុកញ៉ាអូគាត់ចង់ធ្វើវិញហ៎បាទចង់ធ្វើចាបាទអូចឹងគាត់ចង់ធ្វើគាត់ចាំចាញ់មកហើយគេជីនមកពីផ្ទះជីវាយចាស់មកគាត់មកចូលកន្លែងគាត់ទៅផ្ទះតាយកឲ្យទៅទុកចឹងគាត់មុខរបរហ្នឹងចង់ធ្វើណោះបាទអូពេលបាទប្រហែលទីតាំងថត់នៅតាមបណ្ដោយផ្លូវបាទម៉ៅស៊ីតុងបាទថត់នៅក្នុងសង្កាត់ទំនប់ទឹកបាទខណ្ឌបឹងកេងកងបាទរាជធានីភ្នំពេញនៅវេលាម៉ោង2បាទរសៀលថ្ងៃទី31បាទខែសីហាឆ្នាំ2019ជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូម៉ាក់ Dream Song ជាមួយនឹងម៉ូតូម៉ាក់ PX បណ្ដាលស្ត្រីម្នាក់ជិះម៉ូតូម៉ាក់ CX នេះគឺបណ្ដាលរងរបួសធ្ងន់សន្លប់សុខដឹងហើយត្រូវបានបញ្ជូនទៅកាន់ទីពេទ្យប្រិមត្តបាទហើយតាមប្រភពព័ត៌មានបញ្ជាក់មកថាអ្នករងរបួសស្ត្រីរងរបួសគឺមានមុខរបរជាចុងភៅបាទជាមុខរបរជាចុងភៅបាទបងចុងភៅរៀងម៉ូតូម៉ូតូបាទហើយម៉ូតូនោះគឺ9 3ដើមដូចគ្នាប្រិមត្ត9 3ដើមដូចគ្នាបាទហើយខាងនេះក៏9 3ដើមដែរប្រិមត្ត9 3ដើមដូចគ្នាដែរបាទបាទជាពិសេសសូមប្រាំផ្ញើដល់ជីវរដ្ឋពេលដែលបាក់បោសូមបាទចូលរួមបាទគោរពចរាចរណ៍ទាំងអស់គ្នាហើយបើពិសាសូមកុំបាក់បោហើយគណៈពេលនេះក្រុមការងារ Post News Media យើងក៏សូមបញ្ចប់ការ live តែប៉ុណ្ណោះបើសិនមានអ្វីទៀតក្រុមការងារយើងនឹង update ព័ត៌មានលម្អិតនៅគេហទំព័រ Post News Media ថែមទៀតបាទសូមអរគុណបាទសូមជម្រាបលា